ទស្សនជនគឺជាករណីឆោបានលួចកង់3នាឡាំបដាបាទបណ្ដាលឲ្យមានការចាប់អើស្ទើរតែអាវុធទីក្រុងភ្នំពេញតែខាត់ទៅការបូនបាទធ្វើការដេញបាទចាប់ពីជួយព្រះយុវឲ្យទៅដែរនេះជន់បាទបាទខាត់ចាប់ពីបាទឥឡូវគឺបានបញ្ជូនបាទហើយបញ្ចាស់ចោលដែរលួចកង់3ឡាំបដានេះនៅលើបើមកតាតើពីមកទីជន់ឥឡូវនេះគឺបានបញ្ជូនខ្លួនបាទ iPhone របស់ខ្ញុំបាទ iPhone ហ្នឹងអត់ទេទៅឯងជុំនៅនៅនេះឯងជុំមកវិញជុំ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 ជួយគ្នាឯងវាមិនអាចបានឯងមកពិតថាបាទប្រមុតឥឡូវគឺជន់ផងសាយបាទត្រូវបាននាំបញ្ជូនខ្លួនបាទចូលទៅខាងក្នុងហើយជួយមែនអាចបានមកពិតថាបាទគឺឆោលួចអាឡាំបតាខាង3នេះគឺបានកិច្ចបាត់ហើយបាទគឺនៅខណ្ឌចង្កាមូនតតែម្ដងបាទនឹងអត់ទេអូយនេះគឺចង់រួមខ្លួនចូលក្នុងរថខ្ញុំមកវិញហ្នឹងការហើយខ្ញុំមកវិញហ្នឹងបាទបាទគឺបាននាំមកជូនខ្លួនបាទសម្រាប់ជនសង្ស័យដែលលួចបាទកង់3នាទីឡាំបតានេះបាទទៅខាងក្នុងហើយបាទដើម្បីធ្វើការសាក់សួននាំបន្ថែមបន្តទៀតបាទជុំវិញហើយហេតុការណ៍នេះគឺសមត្ថកិច្ចខណ្ឌចង្កាមូនបាទធ្វើការសហការយ៉ាងសកម្មមែនទែនក្នុងការដេញល្បាតនឹងគឺទទួលទឹកដីព្រំប្រទល់ខេត្តកតាភែកឯងទៅហើយបាទដែលមានការអន្តរាគមន៍យ៉ាងទស្សសម្មតែម្ដងបាទដើម្បីធ្វើការខាត់ខ្លួននៅជនសង្ស័យដែលធ្វើសកម្មភាពបាញ់លួចប្រកាសនេះផងដែរបាទបាទបងហើយពីអីបាទប្រវត្តិមិញនេះគឺមានការព្យាបាលមែនទែនបាទសម្រាប់វត្តមានរបស់ខាងជនសង្ស័យដែលធ្វើសកម្មភាពដេញខាងលើនេះផងដែរហើយបង្កមានការព្យាបាលបាទទៅដល់សមត្ថកិច្ចខណ្ឌនឹងការមូនហើយគឺមិញនេះគឺសស្រាក់សស្រាមែនទែនសម្រាប់ការដេញបាច់ដេញកខ្វាត់នេះគឺយ៉ាងលួនតែម្ដងបាទសហការជាមួយនឹងកងកម្លាំងនគរបាលបាទខណ្ឌមានជ័យបន្តទៀតផងដែរបាទអន្តរាគមន៍ភ្លាមៗបាទបាទនេះត្រូវឡាយ
ចូលមានអីចុះកង3ឌីជីបើកអាវបើកជីជីស្គំ2សូនមិញដល់សូនម៉ានទេរកតាំងពីនេះមកមកលេខគុំមកលេខឈ្មោះលេខលូចេញមកខាងខ្ញុំវិញប្រាប់វាអត់ព្រមឈប់ហ្មងវាអត់ព្រមឈប់ទេដល់ឈប់អីបើលីគេឲ្យឈប់4 10ម៉ូតូប៉ុន្តែដេញអែបអែបគ្នារហូតហ្មងវាអត់អត់គៀហ្មងគៀចូលឡានហ្នឹងណាតាគៀឡើងគៀចូលឡានហ្នឹងជួយមើលអានេះបើហឺនមែនវូយយីបាទប្រមុតមើលរូបភាពគឺពិតជាសាហាវមែនតើបាទសម្រាប់ជនសង្ស័យដែលធ្វើសកម្មភាពលួចកង់3ឥណ្ឌាឡាំបតាប្រអើខណ្ឌចការម៉ូនតែម្ដងសហការកម្លាំងអនគរបាលប្លាក់បាតនៃខណ្ឌចការម៉ូននេះគឺធ្វើការដេញប្រផាត់ចាប់ប្រភិញបាទក្នុងការអន្តរាគមភ្លាមភ្លាមនេះតែម្ដងបាទដេញរហូតទៅដល់ចិត្តដល់ទឹកដីខែកតាអូអញបាទប្រមុតទូទៅជនបាទឥឡូវនេះគឺយើងមកមើលរូបភាពបាទជាមួយនឹងម្ចាស់ចៅចៅលឿនលឿនសូនណាបានបាទនេះបាទនេះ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 បាទប្រមុតនេះគឺជាបាទប្រមុតនេះគឺជាកៅអីបាទនេះគឺជាលួចម្ចាស់លួចកង់3បាទបាទផ្អើពេញពេញខណ្ឌចការមូនបាទចការមូនដេញរហូតបាទតាំងពីខណ្ឌសែនសុខមកបាទនេះមិនសមបាទមិនសមទេអាចារ្យចង្រៃបាទបាទដេញរហូតទៅដល់គៀនស្វាយអ្នកបាយឆ្នាំចឹងបាទសម្រាប់ទៅដេញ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 នឹងឆ្អែតហើយបាទបាទអរគុណច្រើននេះប្រិមត្តជនជនបាទប្រិមត្តបានដេញឡើងមកឆ្ងាញ់មកបាទក្នុងការអន្តរាគមន៍បាទកងបងកងបីរបស់វាទេបាទវាច្រឡំបិចទៀតបាទមានការអន្តរាគមន៍កំឡុងព្រៀមព្រៀមតែម្ដងប្រិមត្តជនជនបាទអរគុណច្រើនប្រិមត្តនៅតាមបណ្ដោយផ្លូវនេះគឺមានការភ្ញាក់ផ្អើលបាទដេញតាំងពីចំណុចស្ទប់បាទទូតចឹងបបតាមការកម្លាំងបច្ចៈពីកម្លាំងនគរបាលសមត្ថកិច្ចនឹងបានដឹងថាគឺគាត់បានគៀចេញមកទាំងអស់ហ្នឹងហ្មងបាទអត់ឲ្យមានការនេះទេបាទអត់ឲ្យសមត្ថកិច្ចខាត់ហ្នឹងគឺអត់ព្រមខាត់ទេបាទឥឡូវនេះគឺកង់3នាទីទៀតហ្នឹងគឺយកមកដល់ឥឡូវហើយបាទយកមកដល់ឥឡូវហើយបាទហើយបតាមការបច្ចៈពីសមត្ថកិច្ចនឹងគឺបាទធ្វើការដេញបាទយ៉ាងក្រើកតែម្ដងបាទបាទនេះប្រិមត្តយើងឃើញរូបភាពនៅជនម្ចាស់កង់3បាទនេះបាទចាំទៅជាកង់3មកដល់ហើយបន្តមកដល់នៅចំណុចស្ពានឡើយបាទអរគុណច្រើនប្រិមត្តទូទាំងជនបាទសូមបញ្ចប់ការផ្សាយត្រឹមហ្នឹងហើយរាល់ព័ត៌មានដំណឹងបន្ថែមយ៉ាងណាយើងធ្វើការផ្សាយជូនទៅកាន់ប្រិមត្តបន្តទៀតពាក់ព័ន្ធទៅនឹងករណីនេះខឹងដែរបាទអរគុណ